ម៉ែនឹងតាក់ឲ្យកូនឯងទាល់តែបានតែម៉ែនិយាយមិនគឺអញ្ចឹងហើយអើអីអីកូនអញក៏អោបផ្លឹបហើយកូន អូនកុំទាន់អោបអូន អូយខ្លាចធ្លាក់ដល់ អឺដល់ពេលអញ្ចឹងសោមគ្នាដល់ហើយកូនខ្ញុំស្រែកតែអញកូនអញអញអត់មានយកកូនណាយកយកយកមកបដាក់បដប់ទេ យ៉ានៅសំដីខ្លាំងទៀតវាយយាយនឹងមួយសិន ហាមអត់ថ្មិញខាំអញផងខ្លាំងចាំអើពួកឯងសើចយំទៅឯងចាំមើលឯងចូលទៅដុតពុកដាក់បដាសាអត់អ្នកសាយបញ្ឈឺឯងឲ្យឯងទូលហេទៅលោកអើយលោកអឺមកក្មួយអើយអង្គុយលេងសិនដូចមីងនិយាយប្រាប់ក្មួយឯងអញ្ចឹងតាំងពីលើលើម៉ូតូមីងប្រាប់ឲ្យថាអីវ៉ាន់និយាយពីថាវាវាកគីអញ្ចឹងវាពិបាកស្រីទាំងពីរអ្នកម៉ែកូនវាដូចថាអើយដូចដឹងស្រាប់ហើយថាថាស្រីទាំងម៉ែស្រីទាំងកូនតែពីរអ្នកវាអត់មានប្តីស្រីអញ្ចឹងវាប្រៀបដូចជាផ្ទះអត់តបូលអញ្ចឹង ចឹងចឹងអីម៉ែចុះ ចា ចុះអ៊ំពីរអ្នកនេះ ពួកគាត់មកភាសាកាហ្វេទេកាហ្វេមួយកែវតាំងពីព្រលឹមដល់ល្ងាចគេហៅថាដូចថាយើងមីម៉ែគាត់ចេះតែចង់ផ្ដោះផ្ដងតែមើលមុខមីនេះហើយទៅមិនព្រឺរោមទេចាអត់ហ្មងអត់គិតទេខ្ញុំហ្មងថ្ងៃ បាទ បើចេះយកមីងយកយូរហើយរាល់តែថ្ងៃហ្នឹងចង់ឲ្យតែថាបានកូនវាមានប្តីស្អីទៅមីងហ្នឹងវាធូរចិត្ត អូចឹងកូនគាត់អត់មានប្តីដែរ ចាអញ្ចឹងបានតែថាហ្នឹងអត់ទាំងពីរនាក់ បាទ ណែបើថាកូនភាសាបនបានប្រហែលអូនឯងចឹងមិនបាច់ចាំធ្វើការក៏បានប៉ុណ្ណឹងឲ្យតែចេះមើលទ្រព្យសម្បត្តិទៅបើផ្ទះឃើញផ្ទះមីងនៅហ្នឹងវាវាល្មមតែនៅបុរីទិញគ្រាន់តែបុរី6កន្លែងទិញទុកអត់នៅទេក្មួយណា នឹកឃើញទៀត ចាបើយើងទៅនៅបុរីវាអាកន្លែងលក់ដូរហ្នឹងវាជាឆ្នាំងបាយរបស់យើងចឹងសុកចិត្តទុកចោលតែពីរអ្នកម៉ែកូនហ្នឹងណែកូនណាមីកូនកូនខ្ញុំអានេះខ្សែកនេះវាវាដោះចេញអាអាថ្ងៃម្សិលមិញអានេះថ្ងៃថ្មីវាវាត្រូវនឹងនេះពោះឲ្យជាមួយនឹងខ្សែដៃហ្នឹងចាមកដូចថាថ្ងៃច័ន្ទអញ្ចឹងវាពាក់រូបសត្វមន់អញ្ចឹងទៅមន់ទៅរួចថ្ងៃអង្គារអញ្ចឹងរូបកប្រុកថ្ងៃពុធអញ្ចឹងរូបឆ្មាថ្ងៃពហុហ្នឹងរូបអីឆ្កែអីចឹង មាសមាសយើងយើងធ្វើទុកពាក់តាមថ្ងៃទៀត ចាកុំឲ្យវាឆុងជាមួយនឹងផ្ទៃមុខរៀងរូវកូនខ្ញុំពាក់ទៅវាដូចថាគេថារាសីមាសប្រាក់វាលើអាចលើករាសីអូណែណែអូនបាទចូលភាសាបាយសិនចាំទៅកូន អូយអត់អីទេអីអរគុណហើយវារៀងដូចចង់ខ្យល់ចង់វិលមុខមិនទេអី អូវល់មុខត្រូវហ្មងណែមីកូនកូនមីងនិយាយថាដៃវាកោសកម្លាំងវាខ្លាំងណាមកវារៀងធ្ងន់មកមកចូលក្នុងបន្ទប់ណែកូន អត់អីទេអត់អីអីខ្ញុំទៅដល់ផ្ទះចាំរកឲ្យគេកោសឲ្យក៏បានទេ អញ្ចឹងឯងបើថានេះកោសហើយចាំទៅទៅក្មួយ អត់អីអី អើយហៅបាយសិនអត់ទេកូនណា ម៉ែពីណាគេនឹងមិនអញមកកោះខ្យល់ឲ្យ អនាគតប្តីខ្លួនឯងហ្នឹង អូយវាមិនដឹង អឺម៉ែប្រាប់ម៉ែនឹងតាក់ឲ្យកូនឯងទាល់តែបានតែម៉ែនិយាយមិនគឺអញ្ចឹងហើយ អូយម៉ែ តិចទៀតម៉ែបើស៊ីក្បាលជ្រូកូនប្រសាឲ្យកូនឯងហើយកូនអូអូនមកកូនណាណែនាំឲ្យអូនទៅ clinic បន្តិចអាចមោះវាតក្តៅហ្នឹងមិនដឹងជាថៃមិនសិលមិនវាងើបឡើងហ្នឹងបុកប្អួចនាំប្អូនទៅតិចកូន តែមកមកបុកទៅវាផុងចូលវិញហ្មង អត់ទេវារៀងវាក្តៅអើអីអីកូនអញក៏អោបផ្លឹបហើយកូន អូនកុំទាន់អោបអូន អូយខ្លាចធ្លាក់ អត់អីទេអូនឯងខ្លាចធ្លាក់តែពូតាមឯងអោបទៅពូនៅអត់សុខទេអឺចេះមកចេះមកពូបាត់មកពូចេះដុស អូយខ្លាចធ្លាក់ដល់ អឺដល់ពេលអញ្ចឹងសោមគ្នាដល់ហើយកូនខ្ញុំហ្នឹងហើយសោមគ្នាដូច Tom and Jerry អូយដឹងធ្លាក់ដឹងអីហ៎ បងអូនមីងលក់ចាស់ហួយមកកាយកី កូននេះហីមានតន់កាយណា គឺអាប៉ែដឹកមិញ អាប៉ែនឹងម៉ូតូដប់កាមុនដឹកតម៉ែទេឥឡូវនោះវាឲ្យដឹកកូននោះឲ្យវាឡើងខ្វិននោះ អូ តែតែអញកូនអញអញអត់មានយកកូនណាយកយកយកមកបដាក់បដប់ទេឲ្យតែតាតាពួកឯងហ្នឹងមានកច្រកឆ្នាំងខ្លួនឯងទៅអារឿងរឿងអញមិនបាច់ចាំខ្វាយខ្វល់ទេប្រយ័ត្នតែលក់ដូរយកលុយកន្លែងបងបន្ទប់ជួលគេមិនបានបងបន្ទប់លក់មិនបានគេមិនឲ្យលក់ទៅវីអាសូរតែសិតតែស្រីទៅលោកឯងសិតតែប្រុសងាប់ហើយបើខ្លាំងមិនកុំយកកូនអញទៅ មីងមីងឯងអាម៉េចជាមួយប្តីខ្ញុំនេះ អាំ ដឹកមីងឯងចុះដឹកមីងឯងឡើងឥឡូវដឹកដល់ទាំងកូនទៀតនេះអាម៉េច នេះអត់យល់ទេកូនមីងមីអត់យល់មួយឯងនិយាយអីគេ មីងឯងធ្វើអីដឹងខ្លួនឯងហើយ ធ្វើអីគេអាណាទៅដឹងគ្រប់រឿងកូនមើលក្មួយឯងនិយាយឲ្យច្បាស់មើលណាទៅប្រាប់អីបានក្មួយឯងមកនេះស្ដីថាឲ្យមីងចឹងនេះអត់យល់ អ្នកណាប្រាប់អីមីងឯងមិនចង់ដឹងទេរាប់រយសិតបន្ទប់ជួលនេះអ្នកណាមិនដឹងថាមីងឯងបញ្ចុកបញ្ស៊ីប្តីខ្ញុំឲ្យកូនមីងឯង ណែ ហើយមីងឯងបញ្ចុកបញ្ស៊ីហ្នឹងមានដឹងអត់ថាគេមានប្រពន្ធមានកូនគេនេះកំពុងតែចាញ់នេះ ចាចា មីងអញជាម្ដាយគេដែរតើអី ម៉ែ មីងអញធ្លាប់មានប្តីដែរតើអី ចាចាមានចា មិនក៏ធ្វើអញ្ចឹងទៀតហ្នឹងខ្ញុំគ្រាន់តែមកពមៀនលើកទី1ឯង ចាដោយសារមីងអត់ដឹង ឥឡូវដឹងហើយ ចា ខ្លាចកូនអត់ប្តីមែន ខ្លាចដែរព្រោះអត់ទេចាអញកំពុងទៅរកមុខចាំមើលអាណាក៏ដោយយករឿងហ្នឹងយកយកទៅប្រាប់ប្រពន្ធគេហើយក៏ចេះម៉ែហើយក៏ចេះម៉ែរឿងរបស់ឯងអីអារឿងផ្ទៃក្នុងគ្រួសារគេសោះឯងយកទៅទៅទៅពិពណ៌នាឲ្យប្រពន្ធគេមករករឿងគ្រួសារអញនេះហេបើអញដឹងអត់ឲ្យឯងបានសុខទេអញដាក់ទំនាយឯងចាំមើលអញដុតធូកអញដាក់ទំនាយឲ្យឯងវាអាលេអាលុតឲ្យឯងធ្វើឲ្យអញឈឺផ្សារនេះឯងចាំមើលណាអញប្រាប់ឯងឲ្យច្បាស់ ហេអាណាមិនដឹងមកម្លុកហ្នឹងផ្ទះមកកណោនេះហើយthấy បានមកដាក់ធានាមើលមកឯងហ្នឹងហ៊ី យកគ្នាពេញមុខហ្នឹងណាអីណាមកកុំភាសាសុំមើលមុខតិចមើល ណែកុំមកឡែតឡែតនៅមុខតូបអញណា អូមកពីម៉ែអញ្ចឹងបានកូនវាអញ្ចឹងដែរហ្នឹង អីម៉ែអញ្ចឹងកូនអញ្ចឹងហ្មងជួនកាលមកពីយើងមិនល្អទេអីទីស្រីកជើធ្លុះទេបានគេរកថ្មីហ្នឹង អីខ្លាំងទៀតខ្វះប្តីណាមែនបានយកប្តីគេហ្នឹង ណែអញប្រាប់ឲ្យហើយកូនអញអត់មានទៅទៅទៅរកប្តីនាងនៅផ្ទះទេប្តីនាងមកមករកកូនអញនៅផ្ទះបើខាងចង់ជើងវាជាប់ហើយ យើណាសំដីខ្លាំងទៀតវាយឯងនឹងមួយសិន ហាមអត់ថ្មិញខាំអញផងខាងជុំ បច្ចេកខ្ញុំធ្វើអី ណែកូនអញកំមុំមកស្រែកអាឡូឡានមកហ្នឹងគេមើលអញខ្មាស់គេគេយកកូនអញ អូកូនកំមុំឲ្យមកយកប្តីគេអញ្ចឹងហ៎ អីប្តីនាងតាមមករកកូនអញ អាថតតែកូនវិសាទៅមិនថាទេ ទៅចាំមើល ឯងក៏អញ្ចឹងដែរបើដល់រកស្រីក្រៅវិសាជាងខ្ញុំទៅខ្ញុំថាទេឲ្យថាឯងនេះវាស្គាល់ជាស្អាតហើយមើលវាអាក្រក់ជាងខ្ញុំផងចេះតែយកទៅកើត អត់ថៃខ្ញុំទៅថៃ ប្រពន្ធគេមកតន់ហ្នឹង អូប្រពន្ធហ្នឹង មីប្រពន្ធហ្នឹងប្រពោះប៉ុណ្ណានេះទូ អូជួអាប៉ែហ្នឹងធ្វើមកជីវិតហ្នឹងប្រងឲ្យរួចពីចឹងចឹងទៅ ទេកំពុងតែឆ្ងល់នេះបើមីឆ្វេងអញ្ចឹងហើយមីស្ដាំមកអញ្ចឹងដែរមុខដូចភ្លោះ គិតចឹងអត់រួចទេពូវាចូលចិត្តអាចឹងចឹង នេះរសនិយមវាយើងមិនដឹងចឹងទៅមិនដែរអន់ដែរ អើពួកឯងសើចយំទៅហើយកំពីនេះឯងចាំមើលតិចទៀតបាបកម្មធ្លាក់ទៅលើពួកឯងហើយហើយក៏មានបងស្រីហើយក៏មានបងស្រីហើយតិចទៀតឯងមានប្រពន្ធកូនកូនស្រីហើយក៏ក៏ទទួលរងកម្មដូចឯងសើចអញបញ្ជឿឯងចឹងហើយទទួលយកទៅហើយទទួលយកទៅហើយយើហើយទទួលយកទៅហើយចាំមើលអញចូលទៅដុតធូបដាក់បដាសាអ្នកសើចបញ្ជឿឯងឲ្យឯងទូលហេទៅលោកអ